អាចយកម៉ូតូមួយគ្រឿងនេះយកទៅជិះបានប្រភេទម៉ូតូបន្តទៀតសូមធ្វើការណែនាំជូនទៅកាន់បងបងទាំងអស់គ្នាមើលជាមួយនឹងប្រភេទម៉ូតូអើយ Yamaha O25 បងចា Yamaha O25 ចូលអត់រួចទេបងអធិស្ឋានណារៀងចង្អៀតបន្តិចដោយសារតែខ្ញុំចូលទៅគឺណែនកាមេរ៉ាពេកអញ្ចឹងសម្រាប់អតិថិជនណាដែលស្រឡាញ់ចង់បានបងណាជាមួយនឹង Yamaha O25 កម្លាំង 250cc មានពណ៌ខ្មៅគឺខ្មៅស្ងួតតែម្ដងបងយើងមានជាមួយនឹងពណ៌ទឹកប៊ិចខ្ចីមួយទៀតបងណាចាអញ្ចឹងអតិថិជនចង់បានបងគ្រាន់តែchat ចូល page បង call តាមរយៈលេខទូរស័ព្ទបងយើងសម្រួលមកតបបងជិះបានអតិថិជនណាបងរំលោះជូនបងបានទាំង25ខេត្តក្រុងអត់ប្រកាន់ការងារអត់ប្រកាន់មុខរបររកស៊ីអតិថិជននៅណាក៏បងបានដែរបងចាអតិថិជនទាំងអស់គ្នាបងបងមលូននៅហាងបងបងទាំងអស់គ្នាចែងដូចទៅគឺផ្ដល់ជូនជម្រើសច្រើនមែនទែនទៅកាន់បងបងទាំងអស់គ្នាឥឡូវសូមញ៉ាំទឹកមួយណាOK បងចាក់ដូចខ្ញុំបញ្ជាក់ជូនចឹងបងទាំងអស់គ្នាដើរចូលមកកាន់ហាងប្រាក់ស្បាត់គឺយើងមានជម្រើសច្រើនខ្លាំងមែនទែនឲ្យបងបងទាំងអស់គ្នានៅក្នុងការជ្រើសរើសជាក់ស្ដែងដូចជាការបង់ចឹងបងទាំងអស់គ្នាចាគឺយើងមាន3លក្ខខណ្ឌឲ្យបងបងទាំងអស់គ្នានៅក្នុងការជ្រើសរើសបងចាបងជ្រើសរើសបានតែខ្លួនឯងជាមួយនឹងលក្ខខណ្ឌទី1បងដែលអត់មានប្រាក់កក់បងបងដែលអត់មានអ្នកធានាចាបងបងអាចធ្វើការរងចាំរយៈពេល2ទៅ3ថ្ងៃបងបានម៉ូតូយកទៅជិះហើយហើយលក្ខខណ្ឌទី2បងបងដែលគាត់ចូលរួមចាប់ពី200 300ដុល្លារឡើងទៅបងដាក់ឯកសារព្រឹកបងបានម៉ូតូថ្ងៃបងដាក់ឯកសារថ្ងៃបងដាក់បានម៉ូតូពេលល្ងាចបងបងទាំងអស់គ្នាដែលគាត់ចូលរួមចាប់ពី500 600ដុល្លារឡើងទៅបងដាក់ឯកសារភ្លាមអតិថិជនបានម៉ូតូយកទៅជិះភ្លាមតែម្ដងបងរងចាំតែ10ទៅ15នាទីតែប៉ុណ្ណោះបងសំឡាញ់ចាចាហើយសម្រាប់បងបងណាដែលអត់មានឯកសារណាមួយឯកសារបងអត់គ្រប់អីចឹងណាចាមិនបាច់ភ័យទេបងទាំងអស់គ្នាចាព្រោះថាយើងសម្រុំតឲ្យបងយកជីកបានដូចគ្នាបងបងទាំងអស់គ្នាចាជាមួយនឹងឯកសារគឺយើងមាន3សន្លឹកបងណាសម្រាប់បងបងដែលគាត់ជាអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារចុងសន្លឹកបើកប្រាក់ខែឯកសារចំនួន2សន្លឹកសម្រាប់បងជាអ្នករកស៊ីមានអត្តសញ្ញាណប័ណ្ណជាមួយនឹងសៀវភៅគ្រួសារបងអត់ឯកសារណាមួយបងអត់ចុងសន្លឹកបើកប្រាក់ខែបងអស់បារម្ភបងគ្រាន់តែchat ចូល page បងពេលខ្លះបងទាំងអស់គ្នាឯកសារដែលខ្ញុំនិយាយគឺជាឯកសារគោលដែលបងត្រូវកាន់មកប៉ុន្តែសម្រាប់អតិថិជនខ្លះគឺគាត់អត់ទាន់មានឯកសារគ្រប់គាត់ភ័យខ្លាចគេឲ្យយកម៉ូតូទៅជិះបងនឹងបាច់ភ័យទេចាព្រោះតែយើងអាចសម្រួលឲ្យបងបានដូចគ្នាសំខាន់បង chat ចូល page មកគាត់តាមរយៈលេខទូរស័ព្ទសិនយើងមើលឯកសារបងសិនបងចាព្រោះខាងបងគឺតាក់តសម្រួលឲ្យបងជានិច្ចតែម្ដងចាអញ្ចឹងបងតាក់តមកខាងបងសិនបងឲ្យតែថាបងចង់បានមកនេះមិនប្រកាសថាមិនមែនថាឲ្យអត់មានឯកសារបងយកម៉ូតូអត់បានទេយើងធ្វើការផលិតឯកសារជូនបងបានចាអញ្ចឹងអត់ឯកសារណាមួយបង chat ចូល page មកបង call តាមរយៈលេខទូរស័ព្ទឬមកដល់ហាងបងតបងនេះកាន់ឯកសារណាដែលបងមានមកឯកសារណាដែលអត់បងអាចប្រាប់ក្រុមការងារបានយើងអាចសេរីជូនបងបាន OK សម្រាប់ចុចជាមួយនឹង Yamaha O25 សម្រួលតម្លៃពិសេសលក់ជូនទៅកាន់អតិថិជនទាំងអស់គ្នាក្នុងតម្លៃត្រឹមតែ4000ដុល្លារជាងតែប៉ុណ្ណោះរំលោះជូនមកក្នុងមួយខែត្រឹមតែ100ដុល្លារស្ដើងអតិថិជនអាចយកម៉ូតូមួយគ្រឿងនេះយកទៅជិះបាន OK បងចាជាមួយនឹងប្រភេទម៉ូតូដែលនៅខាងមុខបំតតែម្ដងគឺជាប្រភេទម៉ូតូ KTM Duke 200ស៊េរីឆ្នាំ2019ចាហើយសម្រាប់អតិថិជនណាដែលគាត់ចង់បានលើនឹងក៏បងអូនមានដែរបងណាយើងមានជាមួយនឹងស៊េរី2022មួយគ្រឿងទៀតបងពណ៌ខ្មៅឬជាមួយពណ៌ទឹកក្រូចមួយគ្រឿងទៀតចាអញ្ចឹងបងទាំងអស់គ្នាណាដែលស្រឡាញ់អតិថិជនអស់គ្នាអាចជ្រើសរើសបានខ្លួនឯងឧទាហរណ៍បងបងទាំងអស់គ្នាដែលគាត់អឺស្រឡាញ់ជាមួយ19បងមកយកជាមួយ19បានបងស្រឡាញ់22បងសាកសួរជាមួយនឹង22បានបងចាអីគេអូនលោតចឹងអត់អីទេគេមានឃើញណាឃើញតែយើងឯង OK បងចាឲ្យជាមួយនឹងដូចបងបញ្ជាក់ចឹងពេលខ្លះអតិជនខ្លះគឺគាត់ឃើញជាមួយនឹង2019ស្អាតចឹងណាដល់ពេលចេញ20គុត21 22មកគឺគាត់មានអារម្មណ៍ថាអត់ស្អាតដូច19របស់គាត់ទេចឹងគាត់នៅតែស្រឡាញ់ដដែលអញ្ចឹងមិនថាយើងយកមកគឺថាយើងគ្រប់តម្រូវការសម្រាប់អតិជនអស់គ្នាប៉ុន្តែបញ្ជាក់បងនេះមិនមែនឲ្យតែអត់មានគឺត្រូវតែមានទេអញ្ចឹងម៉ូតូណាដែលយើងមានគឺយើងសម្រួលលក់ជូនបងក្នុងតម្លៃពិសេសតែសម្រាប់ម៉ូតូណាដែលយើងអត់មានយើងសុខចិត្តឲ្យបងរងចាំនិយាយមែនសុខចិត្តឲ្យបងដាក់កំងឲ្យបងរងចាំវិញអត់មានយកម៉ាស៊ីនផ្សេងមកម៉ូតូផ្សេងណាដែលយើងកោះបានទេណាយើងចេះតែកែច្នៃម៉ូតូលក់ជូនទៅកាន់បងបងទាំងអស់គ្នាឲ្យបងបងទាំងអស់គ្នាជិះម៉ូតូកែច្នៃអត់មានស្តង់ដារត្រឹមត្រូវទេបងណាបញ្ជាក់ជូនបងទាំងអស់គ្នាមួយដឹងមួយតែម្ដងគុណភាពពិតពិតចាចំចំរបស់ក្រុមហ៊ុនតែម្ដងបងទាំងអស់គ្នាណាអតិជនអាចធ្វើការមកមើលជ្រើសរើសសាក់មើលខ្លួនឯងបានបងរើសមកស្រីរើសមកស្រឡាញ់អតិជនកុំបារម្ភកុំភ័យអី OK បងចាជាមួយនឹង KTM Duke 200ស៊េរីឆ្នាំ2019សម្រួលតម្លៃពិសេសលក់ជូនទៅកាន់អតិថិជនទាំងអស់គ្នាក្នុងតម្លៃត្រឹមតែ3000ដុល្លារជាងតែប៉ុណ្ណោះ រំលោះជូនបងក្នុងមួយខែត្រឹមតែ90ដុល្លារទាំងដើមទាំងកែបងអាចយកម៉ូតូមួយគ្រឿងនេះយកទៅជិះបានប្រភេទម៉ូតូបន្តទៀតសូមធ្វើការណែនាំជូនទៅកាន់បងតាគ្នាមើលជាមួយអីអីអាយ៉ាអីយ៉ាពាន់ជើងហើយអើយសបងអីគេកូនសបងអីគេកូនសបងអីគេអូសបងញើសណោះរៀងលះដែរចា OK បងអរគ្នាចាជាមួយនឹងប្រភេទម៉ូតូដែលនៅខាងមុខបំតតែម្ដងគឺជាប្រភេទម៉ូតូ Yamaha MSX ក្រុមស៊េរីឆ្នាំ2022ចាអញ្ចឹងគឺយើងមានច្រើនពណ៌នៅក្នុងស្តុកឲ្យបងរើសបងសម្លាញ់ចាតែជនគ្រាន់តែធ្វើការ chat ចូល page ចាសុំមើលពណ៌មកគឺក្រុមការងារយើងបង្ហាញរូបថតជូនបងមើលភ្លាមតែម្ដងមកណាមិនចាំបាច់បារម្ភមិនចាំបាច់ភ័យសួរថ្ងៃហ្នឹងចាំថ្ងៃណាបងតនេបងត្រៀមឯកសាររួចរាល់បងគិតថាថ្ងៃក្រោយទៅហុងស៊ុយបងចាំថ្ងៃណាថ្ងៃទីម៉ានទីម៉ានអញ្ចឹងទៅចាចាំបងឡើងមកយកតាមក្រោយក៏បានដែរប៉ុន្តែមុននឹងបងឡើងមកយកតាមក្រោយបងធ្វើការ chat ចូល page មកតង់ទៀតបងព្រោះថាពេលខ្លះបងសួរតម្លៃថ្ងៃហ្នឹងអញ្ចឹងទៅអាចនឹងថ្ងៃស្អែកឡើងឬក៏ថ្ងៃស្អែកចុះវិញអញ្ចឹងណាចាវាហាងផ្សេងគឺអត់ទៀងទេបងជាមួយនឹងម៉ូតូអញ្ចឹងគឺបងបងតាគ្នាសួរថ្ងៃហ្នឹងឲ្យបងប្រកាសតម្លៃរៀងប្រហែលប្រហែលហ្នឹងហើយចាំដល់ថ្ងៃដែលបងមកពិតប្រកបមែនតើបង chat ចូល page ម្ដងទៀតឬសាកសួរតាមរយៈលេខទូរស័ព្ទដៃម្ដងទៀតបងណាចាហើយជាមួយនឹងមកទទួលឯកសាររបស់យើងគឺយើងបើកទទួលឯកសារពីបងចាប់ពីម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យអញ្ចឹងបងទាំងអស់គ្នាតនេចុងសប្តាហ៍ឬក៏បងតនេម៉ោងបាយ15នាទីណា20នាទីចាបងសម្រាប់បាយថ្ងៃត្រង់មួយផ្លែឬក៏បងសម្រាប់ពីការងារអតិជនអាចធ្វើការឡើងមកយកម៉ូតូបានឬក៏មកសាកសួរព័ត៌មានឬក៏មកដាក់ឯកសារសិនបងណាចាសាកសិនបងអត់យកលុយពីបងទេសាកអត់យកលុយពីបងសូម្បីតែមួយរៀលបងទាំងអស់គ្នាមកសាកសិនបងសាកអត់អស់លុយរឿងអីបងត្រូវខ្លាចទៅឯបងទាំងអស់គ្នាចាហើយបញ្ជាក់ជូនអាស័យដ្ឋានទៅកាន់អតិថិជនទាំងអស់គ្នាម្ដងទៀតជាមួយនឹងអាស័យដ្ឋានហាងប្រាក់សម្បត្តិរបស់យើងចាបងនៅខាងខេត្តកដាលបងនៅខាងរាជធានីភ្នំពេញបងចេញឡើងមកសាខាផ្លូវភ្លុបសាអូរស័យដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ214កែងផ្លូវ125ទល់មុខសាលាសង្កាត់បឹងផលិតបងនៅខាងចំចៅបងឡើងទៅសាខាចំចៅដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវវែងស្រេងជិតរវងមូលចំចៅជាប់ផ្សារចំចាប់តតែម្ដងបងនៅខាងខេត្តព្រៃវែងបងឡើងទៅសាខាខាងខេត្តព្រៃវែងដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ 8A ស្ថិតក្នុងភូមិវាលឃុំកញ្ចំស្រុកពារាំងខេត្តព្រៃវែងបញ្ជាក់ជូនបងណាជាមួយនឹងសាខាដែលបងបញ្ជាក់ជូនបងគឺមិនថាសេវាកម្មមិនថាគុណភាពម៉ូតូមិនថាគុណភាពទំនុកចិត្តគឺដូចដូចគ្នាតែម្ដងបងណាព្រោះថាហាងយើងគឺប្រាក់សម្បត្តិតែមួយបងតើគ្នាចាអញ្ចឹងកុំអត់ទេជនខ្លះគាត់យល់ច្រឡំថាអត់ទេដល់ខ្ញុំទៅយកនេះបានល្អចេះលោកបងសម្លាញ់ចិត្តចាបងឡើងមកគឺថាសេវាកម្មយើងដូចគ្នាគុណភាពទំនុកចិត្តអីជាមួយនឹងការបង់អីគឺដូចគ្នាទាំងអស់បងណាអត់ខុសគ្នាទេអញ្ចឹងយើងបង្កើតសាខាច្រើនដើម្បីឲ្យអតិជនអស់គ្នាងាយស្រួលកុំឲ្យបងឡើងមកឆ្ងាយឆ្ងាយចាហើយឆាប់ឆាប់នេះផងដែរចាយើងនឹងធ្វើការបង្កើតជាមួយនឹងសាខាថ្មីមួយទៀតបងទាំងអស់គ្នារងចាំដំណឹងល្អទាំងអស់គ្នាណាចាអញ្ចឹងសម្រាប់បងណាដែលគាត់នៅឆ្ងាយឆ្ងាយបងមិនចាំបាច់ចំណាយពេលមកឆ្ងាយបងទៅដល់សាខាណាដែលនៅចិត្តចិត្តបងជាងគេតែម្ដង OK តែជនជាមួយនឹង Yamaha MX អធិស្ឋានជាមួយនឹង Honda MSX ក្រុមស៊េរីឆ្នាំ2022សម្រាប់តម្លៃពិសេសលក់ជូនទៅកាន់បងបងអតិថិជនទាំងអស់គ្នាក្នុងតម្លៃត្រឹមតែ2000ដុល្លារស្ដើងតែប៉ុណ្ណោះរំលត់ជិតមកក្នុងមួយខែត្រឹមតែ70ទៅ80ដុល្លារតែជនអាចយកម៉ូតូមួយគ្រឿងនេះយកទៅជិះបាន។